សោកស្ដាយឈឺល្វីភ្លាត់អង្គញ់ក្បាលជង្គង់ចាញ់អូម៉ារបូតខ្សែក្រវ៉ាត់ខណៈគ្រូក្មេងសៀងហៃស្រក់ទឹកនេត្រាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ពិភពគុណខ្មែរដែលជាខ្សែក្រវ៉ាត់ស្ថាប័នគុណខ្មែរនៅក្រៅប្រទេសមានអាយុកាលចំណាស់ជាងគេត្រូវបានគ្រូក្មេងសៀងហៃនិងសិស្សគុណក្នុងក្លឹបប្រដាល់ The Temple Oma Sam ក្រសោបយកទាំងពីរក្នុងព្រឹត្តិការណ៍គុណខ្មែរ Super Fight នៅទីក្រុងបូដូកាលពីរាត្រីថ្ងៃទី2ឈានចូលថ្ងៃទី3ខែមិថុនាតួឯកប្រចាំព្រឹត្តិការណ៍រវាងកីឡាករឈឿនល្វីនិងកីឡាករអូម៉ាសាំបានបិទបញ្ចប់នៅត្រឹមដើមទឹកទី2បន្ទាប់ពីកីឡាករឈឿនល្វីទទួលរងរបួសធ្ងន់ធ្ងរនៅចំណុចក្បាលជង្គង់ដែលរូបគេអាចនឹងត្រូវវះកាត់សម្រាប់ព្យាបាលរយៈពេលវែងខណៈគ្រូក្មេងសៀងហៃក៏បានឈ្នះខ្សែក្រវ៉ាត់មួយនេះដែរពលគឺក្លឹបប្រដាល់ The Temple ក្រសោបយកទាំងពីរតែម្ដងតែយ៉ាងណាគ្រូក្មេងសៀងហៃបានធ្វើឲ្យមហាជននិងអ្នកទៅទស្សនាផ្ទាល់រំជួលចិត្តស្រក់ទឹកភ្នែកតាមបន្ទាប់ពីរូបគេរំលឹកអនុស្សាវរីយ៍ឈឺចាប់បាត់បង់ម្ដាយជាទីស្រឡាញ់និងមិនបានទៅចូលរួមកម្មវិធីបុណ្យសពព្រោះតែជាប់បំពេញបេសកកម្មបង្វឹកក្បាច់គុណខ្មែរនៅប្រទេសបារាំងការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ពិភពគុណខ្មែរ2គ្រឿងនៅទីក្រុងបូដូកាលពីយប់មិញខ្សែក្រវ៉ាត់ទី1បានធ្លាក់ចូលក្នុងដៃកីឡាករកម្ពុជារស់នៅប្រទេសបារាំងធីមសៀងហៃដោយបានឈ្នះពិន្ទុលើកីឡាករអេស្ប៉ាញអូអាស៊ីមម៉ាស៊ូនិងជាខ្សែក្រវ៉ាត់គុណខ្មែរកម្រិតពិភពលោកលើកដំបូងដែលគ្រូក្មេងសៀងហៃដណ្ដើមបានក្រោយចប់ការប្រកួតកីឡាករដែលជ្រកក្រោមម្លប់ The Temple និងជាគ្រូបង្ហាត់ក្បាច់គុណខ្មែរវ័យក្មេងផងនោះបានសម្រក់ទឹកភ្នែករំជួលចិត្តពេលដែលខ្លួនទទួលបានភាពជោគជ័យប៉ុន្តែបែរជាអ្នកម្ដាយរបស់លោកមិនអាចមើលឃើញលទ្ធផលវិជ្ជមានរបស់លោកគ្រូបានតែយ៉ាងណានៅថ្ងៃប្រកួតនោះដែររូបគេទទួលបានភាពកក់ក្ដៅជាលើកដំបូងដែលឪពុកបានទៅទស្សនាការប្រកួតផ្ទាល់និងបានធ្វើជាអ្នកឲ្យទឹកដល់រូបលោកផងដែរដោយឡែកកីឡាករដែលមានរហស្សនាមនាគខ្មៅចតុមុខឈឿនល្វីត្រូវប៉ះជាមួយជើងខ្លាំងប្រចាំប្រទេសបារាំងវឹកហាត់គុណខ្មែរអូម៉ាសាំបានបរាជ័យរបបខ្សែក្រវ៉ាត់ព្រោះតែដៃគូបានទាត់ត្រូវអង្គញ់ក្បាលជង្គង់បណ្ដាលឲ្យរូបគេបោះបង់ការប្រកួតនៅដើមទឹកទី2តែម្ដងមិនខុសពីគ្រូរបស់ខ្លួនទេកីឡាករវឹកហាត់គុណខ្មែរអូម៉ាសាំក៏បានស្រក់ទឹកភ្នែករំភើបចិត្តនិងជ័យជំនះរបស់ខ្លួនដូចគ្នាដែរការប្រកួតរវាងកីឡាករកម្ពុជាបារាំងបានបើកការវាយសន្ធប់លើគ្នាទៅវិញទៅមកដោយការដេញអាវុធផ្លែកែងកណ្ដាប់ដៃនិងការទាត់ធួនធួនពេញទឹកទី1ប៉ុន្តែមហិច្ឆតាស្រីឃ្លានជ័យជំនះរបស់កីឡាករកម្ពុជាឈឿនល្វីត្រូវបានបញ្ចប់ក្រោយកីឡាករអូម៉ាសាំកាប់គួលរំជួលដើមបានសម្រេចនៅដើមទឹកទី2ក្រោយចប់ការប្រកួតកីឡាករកម្ពុជាឈឿនល្វីទទួលរងរបួសក្បាលជង្គង់ខាងឆ្វេងធ្ងន់ធ្ងរត្រូវសម្រាប់ព្យាបាលមួយរយៈធំឬអាចត្រូវវះកាត់ផងដែរទោះជាយ៉ាងណាការរបូតខ្សែក្រវ៉ាត់ពិភពគុណខ្មែរដែលជាខ្សែក្រវ៉ាត់មានអាយុកាលដ៏ចំណាស់របស់កម្ពុជានៅលើទឹកដីឯនីយសមុទ្រនេះគឺមិនអាក្រក់ពេកទេព្រោះអ្នកដែលគ្រងខ្សែក្រវ៉ាត់ក៏ជាកីឡាករបរទេសវឹកហាត់ក្បាច់គុណខ្មែរដែរខណៈកីឡាករបារាំងអូម៉ាសាំបានបង្ហាញពីការស្រឡាញ់ក្បាច់គុណខ្មែរហើយរូបគេបានបង្អួតទង់ជាតិកម្ពុជាអមដោយខ្សែក្រវ៉ាត់នៅលើខ្សែវៀនជាមួយស្នាមញញឹមចេញពីបេះដូង Today ISP get connected